វិធីដាំដើមអង្កាំហូបផ្លែដូច្នេះសូមបងប្អូនអនុវត្តតាមយើងខ្ញុំដូចតទៅដើម្បីឆាប់បានទទួលផលនិងមានការលូតលាស់លឿន។